្រះអង្គទូតរំពេចមើលដៃយើងអ្វីអ្វីដែលយើងមានសូមប្រតាមផែនការសូមព្រះអង្គទូតរំពេចមើលចិត្តយើងសូមសូនហើយកែឆ្នៃពេលត្រង់ញេជើងដាច់ដោយឡែកជើងចង់រត់ចូលមករងអាសនាមកចាប់យកភ្លើងមកឈរនៅប្រឡោរវាងមនុស្សរស់ហើយនិងមនុស្សស្លាប់សូមនាំចិត្តយើងឲ្យក្ដួលអណត្តដល់លោកីដែលគ្មាននិមិត្តយើងនឹងនាំការផ្លាស់ប្ដូរនាំក្តីសង្ឃឹមដល់ជាតិសូមព្រះអង្គទូតរំពេចមើលដៃយើងអ្វីអ្វីដែលយើងមានសូមប្រតាមផែនការសូមព្រះអង្គទូតរំពេចមើលចិត្តសូនហើយកែឆ្នៃពេលត្រង់ញេជើងដាច់ដោយឡែកជើងចង់រត់ចូលមករងអាសនាមកចាប់យកភ្លើមកឈរនៅប្រឡោព្រោះវាងមនុស្សរួងហើយនិងមនុស្សស្លាប់សូមនាំចិត្តយើងឲ្យក្ដួលអណត្តដល់លោកីដែលគ្មាននិមិត្តយើងនឹងក្តីសង្ឃឹមដល់ជាតិយើងឆ្លើយតបការត្រាំហៅទៅសង្គ្រុំជុំនំអិនរនាំងសូមចាំងចាំងសេរីល្អសងគ្រួមនុស្សបាត់បង់មនុស្សបាត់បង់ជាចង់រត់ចូលមកគ្រប់អាសនាមកចាប់យកភ្លើងមកឈរនៅប្រឡោរវាងមនុស្សរស់ហើយនិងមនុស្សស្លាប់សូមនាំចិត្តយើងឲ្យក្ដួលអាណត្តដល់លោកីដែលគ្មាននិមិត្តយើងនាំការផ្លាស់ប្ដូរនឹងក្តីសង្ឃឹមដល់ជាតិយើងចង់រត់ចូលមករងអាសនា